បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងមួយដែលពាក់ព័ន្ធជាមួយនឹងសេចក្តីផ្ដើមទំនាក់ទំនងអន្តរជាតិបាទដែលអាចប្រើសម្រាប់ការប្រឡងចូលសាលាភូមិរដ្ឋបាលផងដែរជានៅក្នុងចំណុចនៃវីដេអូនេះគឺមានចំណុចសំខាន់ចំនួន5ដោយចំណុចដំបូងគឺសិក្សាទៅលើនិយមន័យទៅលើទំនាក់ទំនងអន្តរជាតិចំណុចបន្ទាប់ទៀតគឺនិយាយពីសារៈសំខាន់នៃការសិក្សាទៅលើទំនាក់ទំនងអន្តរជាតិនឹងទី3គឺនិយាយពីការទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការអន្តរជាតិទី4គឺមូលដ្ឋាននៃការសិក្សាទំនាក់ទំនងអន្តរជាតិបច្ចុប្បន្នដែលមានចំណុចតូចៗនៅក្នុងនោះទៀតនិយាយពីទូអង្គនិយាយអំពីអីផ្សេងៗទៀតមួយទៀតគឺជាបរិបទនៃដំណើរការប្រព្រឹត្តទៅនៃទំនាក់ទំនងអន្តរជាតិថាតើទំនាក់ទំនងអន្តរជាតិនេះប្រព្រឹត្តទៅនៅក្នុងបរិបទអីគេខ្លះបាទអញ្ចឹងចំណុចទី1នេះគឺនិយមន័យគឺទំនាក់ទំនងអន្តរជាតិគឺជាទំនាក់ទំនងរវាងរដ្ឋអធិបតេយ្យមួយជាមួយនឹងរដ្ឋអធិបតេយ្យមួយទៀតដោយឈួតទៅលើគោលការណ៍នៃច្បាប់អន្តរជាតិបាទអញ្ចឹងគឺរដ្ឋអធិបតេយ្យគឺរដ្ឋមួយដែលឯករាជ្យគឺមានរដ្ឋាភិបាលដែលមានប្រជាជនដែលមានច្បាប់ឲ្យច្បាស់លាស់អញ្ចឹងទំនាក់ទំនងរវាងរដ្ឋមួយនិងរដ្ឋមួយនេះគឺជាទំនាក់ទំនងអន្តរជាតិដោយគ្រប់តាមគោលការណ៍ច្បាប់អន្តរជាតិដែលមានជាសន្ធិសញ្ញាជាអនុសញ្ញាឯជាដើមប៉ុន្តែអ្វីដែលសំខាន់នោះគឺថាទំនាក់ទំនងអន្តរជាតិគឺមានកម្មវិធីដ៏ចម្បងមួយដែលផ្ដោតទៅលើការសិក្សានិងការស្រាវជ្រាវទៅលើនយោបាយអន្តរជាតិនិងព្រឹត្តិការណ៍ទាំងឡាយដែលវិវត្តទៅក្នុងពិភពលោកយ៉ាងនេះជាងគឺវាសិក្សាទៅលើនយោបាយទៅលើការវិវត្តទៅលើព្រឹត្តិការណ៍របស់ពិភពលោកយើងតាំងពីសម័យសង្គ្រាមលោកលើកទី1សង្គ្រាមលើកទី2សម័យសង្គ្រាមបញ្ជាក់និងសម័យក្រោយនឹងមកទៀតផងដែរចំណុចបន្ទាប់នេះគឺសារៈសំខាន់នៃការសិក្សាទំនាក់ទំនងអន្តរជាតិជាងការសិក្សាទំនាក់ទំនងអន្តរជាតិនេះគឺវាផ្ដល់នូវពុទ្ធិចំណេះដឹងដែលយល់ដឹងអំពីមូលដ្ឋាននៃគតិយុត្តគឺមូលដ្ឋានច្បាប់រវាងទំនាក់ទំនងរវាងរដ្ឋនិងរដ្ឋដែលជាឧបករណ៍ដែលមានប្រសិទ្ធភាពហើយគឺជាការសិក្សាស្រាវជ្រាវអំពីនយោបាយកាត់និងការបរទេសរបស់រដ្ឋាភិបាលនានានៅលើពិភពលោកនឹងផ្ដល់ឲ្យយើងមានការយល់ដឹងអំពីតថាភាពអន្តរជាតិនិងព្រឹត្តិការណ៍អន្តរជាតិទាំងឡាយជាងផ្ដល់ឲ្យអ្នកសិក្សាយល់ដឹងអំពីតថាភាពគឺភាពពិតរបស់អន្តរជាតិនិងព្រឹត្តិការណ៍ដែលកើតឡើងជុំវិញពិភពលោកជួយបណ្ដុះបណ្ដាលដល់ភ្នាក់ងារទូតនិងអ្នកវិភាគនយោបាយនានាជាងផ្ដល់ជាការទុនជាចំណេះដឹងទៅដល់អ្នកផ្នែកការទូតនិងអ្នកវិភាគនយោបាយចំណុចតគឺសិក្សាយល់ដឹងទៅលើប្រសិទ្ធភាពនៃទំនាក់ទំនងនយោបាយជាតិអន្តរជាតិនៅក្នុងស្ថាប័នអរញ្ញវត្ថុរបស់អន្តរជាតិសាធារណៈនិងស្ថាប័នអរញ្ញវត្ថុរបស់ឯកជនជាដើមនឹងការសិក្សាឲ្យដឹងទៅលើប្រសិទ្ធភាពអំណាចនៃអ្នកដឹកនាំដែលគាត់មានទំលាប់ល្អឬវិបិលទៅចាត់ចែងក្នុងការគ្រប់គ្រងរដ្ឋការសិក្សាឲ្យដឹងទៅលើទិដ្ឋភាពទាំងឡាយនៃសង្គ្រាមស៊ីវិលនៅក្នុងបរិបទនៃការកកើតឡើងក៏ដូចជាការបញ្ចប់ទៅវិញនៃសង្គ្រាមរជានឹងការសិក្សាយល់ដឹងទៅលើប្រសិទ្ធភាពនៃទំនាក់ទំនងសេដ្ឋកិច្ចអន្តរជាតិនៅក្នុងតំបន់ក៏ដូចជាក្នុងពិភពលោកគឺសិក្សាយល់ដឹងទៅលើទស្សនៈនិងការវិភាគទៅលើយុទ្ធសាស្ត្ររួមដែលជួបប្រទះទៅនឹងបញ្ហាប្រឈមពីក្នុងអតីតកាលក៏ដូចជានយោបាយការគ្រប់គ្រងនុយក្លេអ៊ែរផងដែរបាទគោលនយោបាយនៃការគ្រប់គ្រងការផលិតសារជាតិចម្បាញ់សារជាតិនុយក្លេអ៊ែរជារួមឲ្យទៅពាក់ព័ន្ធជាមួយនឹងទំនាក់ទំនងជាសកលព្រឹត្តិការណ៍នៅក្នុងពិភពលោកបាទគឺការសិក្សាយល់ដឹងទៅលើបញ្ហានយោបាយនៃបណ្ដាប្រទេសនានានៅក្នុងពិភពលោកនៅក្រោយសង្គ្រាមនៅពេលត្រូវបានបញ្ចប់អញ្ចឹងព្រឹត្តិការណ៍ដែលបានកើតឡើងហើយគឺយើងយកមកសិក្សាដើម្បីជាចំណេះដឹង
ដើម្បីពីមូលហេតុនៃនយោបាយទៅលើវិវត្តនិងក៏ដូចជាសហប្រតិបត្តិការអន្តរជាតិផងដែរនៅក្នុងចំណុចនេះគឺកត្តាជាមួយនឹងតំណែងតំណងនៃកិច្ចសហប្រតិបត្តិការអន្តរជាតិគឺគេនិយាយអំពីការរីកចម្រើននិងការរីករាលដាលឡើងនៅតំណែងតំណងនឹងសហប្រតិបត្តិការអន្តរជាតិនឹងដោយក្រោយសង្គ្រាមលោកលើកទី2ដែលសង្គ្រាមនឹងចាប់ដើមពីឆ្នាំ1939ដល់1945ដោយនៅក្នុងអំឡុងទសវត្សរ៍ឆ្នាំ50គឺអង្គការអន្តរជាតិមានតែចំនួន50ប៉ុណ្ណោះប៉ុន្តែមកដល់ឆ្នាំ1992គឺចំនួននេះមានការកើនឡើងរហូតដល់300អង្គការអន្តរជាតិឯណោះអញ្ចឹងគឺតំណែងតំណងអន្តរជាតិនឹងគឺមានការរីករាលដាលនឹងចម្រើនឡើងដោយប្រវត្តិនៃតំណែងតំណងអន្តរជាតិគឺមានចំនួន6ប៉ុន្តែនៅក្នុងចំណុចនេះខ្ញុំគ្រាន់តែលើកជាគោលទេនៅក្នុងវីដេអូបន្ទាប់នឹងសិក្សាលម្អិតទៅលើតំណែងតំណងអន្តរជាតិដែលក្នុងវីដេអូនេះគឺជាសេចក្តីផ្ដើមជាសញ្ញាដំបូងបាទគឺប្រវត្តិនៃតំណែងតំណងនោះគឺសិក្សាទៅលើតំណែងអន្តរជាតិដែលមានតាំងពីសតវត្សទី20កាលពីសង្គ្រាមលោកលើកទី1សង្គ្រាមចន្លោះសង្គ្រាមលោកលើកទី1សង្គ្រាមលោកទី2ការសង្គ្រាមរជ្ជៈនិងដំណាក់កាលក្រោយសង្គ្រាមរជ្ជៈដែលបកកលមានតំណែងតំណងអន្តរជាតិនឹងកើតឡើងអញ្ចឹងនៅក្នុងចំណុចបន្ទាប់នេះគឺទូអង្គនៃតំណែងតំណងអន្តរជាតិគឺមាន3សំខាន់ច្បាស់ចំណុចទាំងអស់នេះគឺនឹងរំលេចឡើងលម្អិតពើស្ដារនៅក្នុងវីដេអូបន្ទាប់ទៀតដោយទូអង្គទាំង3នេះគឺមានរដ្ឋមានអង្គការអន្តរជាតិនិងទូអង្គតំណែងតំណងអន្តរជាតិផ្សេងៗទៀតបាទនឹងទូអង្គផ្សេងៗទៀតនឹងសិក្សាលម្អិតនៅវីដេអូបន្ទាប់ទៀតសូមរង់ចាំទស្សនាផងបាទនៅក្នុងចំណុចនេះដែរគឺនិយាយពីនីតិអន្តរជាតិបាទខ្ញុំមិនបានជាស៊ីជម្រៅនៅក្នុងវីដេអូនេះទេប៉ុន្តែខ្ញុំនឹងព្យាយាមបង្ហាញនឹងបញ្ជាក់ខ្លះខ្លះគឺនីតិអន្តរជាតិនេះគឺជាច្បាប់មួយដែលទទួលស្គាល់ដោយអង្គការណាមួយជាអង្គការអន្តរជាតិដោយរដ្ឋជាសមាជិកនឹងគឺបានព្រមព្រៀងគ្នាអនុម័តទៅលើច្បាប់នេះគឺជាច្បាប់រួមហើយច្បាប់អន្តរជាតិនេះដែរគឺវាត្រូវអនុលោមធ្វើយ៉ាងម៉េចឲ្យស្របទៅតាមច្បាប់របស់ប្រទេសនីមួយៗផងដែរมันអាចធ្វើឲ្យខុសឲ្យពីច្បាប់ប្រទេសគឺវាយល់យកគ្នាទៅវិញទៅមកគឺច្បាប់ប្រទេសត្រូវអនុលោមតាមនីតិអន្តរជាតិហើយនីតិអន្តរជាតិគឺត្រូវអនុលោមតាមនីតិបច្ចុប្បន្នផងដែរចឹងក្នុងចំណុចនេះនីតិអន្តរជាតិនេះគឺវាមានដូចជាសន្ធិសញ្ញាអនុសញ្ញាឬជាកិច្ចព្រមព្រៀងជាវិធីការទូតឬក៏ច្បាប់តំណែងការទូតបាទច្បាប់តំណែងការទូតហ្នឹងគឺនៅដែលអនុម័តព្រមព្រៀងនៅទីក្រុងវីយ៉ែនហ្នឹងបាទចឹងគឺវាជានីតិអន្តរជាតិដែលសារវាមានប្រទេសច្រើនយល់ព្រមយល់ស្របអនុម័តដោយបានព្រមព្រៀងគ្នាចុះហត្ថលេខាបាទនឹងកត្តាសំខាន់ៗនេះក៏នឹងសិក្សាលម្អិតនៅវីដេអូបន្ទាប់ដែរប៉ុន្តែយើងនឹងសិក្សាច្បាស់ទៅលើនេះគឺវាមានកត្តាសំខាន់ដែលនាំមានតំណែងអន្តរជាតិគឺមាន7គឺកត្តាភូមិសាស្ត្រទឹកដីកត្តាវិទ្យាសាស្ត្រគឺកត្តាប្រជាជនកត្តាសេដ្ឋកិច្ចកត្តាបច្ចេកទេសកត្តាមនោគមវិជ្ជាគឺជាកត្តានយោបាយនឹងគឺកត្តាសម្របសម្រួលកត្តានយោបាយនិងកត្តាច្បាប់នៅកុំជានឹងអាចមានសេដ្ឋកិច្ចហើយនឹងនយោបាយនៅលើឡំគ្នាណា ideology អញ្ចឹងនេះគឺជាចំណុចចុងក្រោយហើយគឺតើតំណែងអរជាតិនឹងវាមានដំណើរការក្នុងបរិបទប្រភេទគេខ្លះអញ្ចឹងវាអាចដើរទៅតាមរយៈតំណែងតំណងការទូតទៅតាមរយៈសន្និសីទអន្តរជាតិតាមរយៈអង្គការអន្តរជាតិបាទបងប្អូនបើជាស្គាល់អង្គការអន្តរជាតិដូចជាអង្គការ UNICEF UNESCO អង្គការសហជីវជាតិអីណា
បាទតាមរយៈនីតិអន្តរជាតិដូចជាសន្ធិសញ្ញាដូចជាអនុសញ្ញាអីសេចក្តីប្រកាសជាសកលអីហ្នឹងតាមរយៈសន្ធិសញ្ញាអន្តរជាតិក៏ដូចជាកិច្ចព្រមព្រៀងជាលក្ខណៈអន្តរជាតិនានាក៏ដូចជាតាមរយៈតនកម្មដែលមិនមែនយោធាបាទបាទតនកម្មមែនយោធាគឺដាក់បន្ទុកទៅលើរដ្ឋណាមួយដែលជាសមាជិករបស់អង្គការណាមួយដែលមិនគោរពនឹងអនុវត្តទៅតាមសន្ធិសញ្ញាឬអនុសញ្ញាដែលបានចុះកិច្ចព្រមព្រៀងហ្នឹងបាទសង្ឃឹមថាបងប្អូននឹងទទួលបានចំណេះដឹងជាគ្រឹះហ្នឹងហើយនឹងសូមរងចាំទស្សនាវីដេអូបន្តទៀតដែលសិក្សាលម្អិតទៅលើដំណើរការនៃទំនាក់ទំនងអន្តរជាតិទាំងមូលបាទសូមអរគុណបងប្អូនទាំងអស់គ្នាចំពោះការតាមដានទស្សនាបាទ